អត់អីបាននៅក្នុងផើងមួយមួយឃើញមានដាក់សំបានអាហ្នឹងមានមានន័យមិនដាក់អាហ្នឹងដើម្បីការពារអីការពារអីអាហ្នឹងការពារកម្ដៅថ្ងៃវាក្តៅខ្លាំងពេកអញ្ចឹងធ្វើឲ្យដីវាឆាប់ស្ងួតអញ្ចឹងយើងដាក់ចាំThank you.
ាតអីបាននៅក្នុងផើងមួយមួយឃើញមានដាក់សំបានអាហ្នឹងមានន័យមិនដាក់អាហ្នឹងដើម្បីការពារអីការពារអីអាហ្នឹងការពារកម្ដៅថ្ងៃវាក្តៅខ្លាំងពេកអញ្ចឹងគឺឲ្យដីវាឆាប់ស្ងួតអញ្ចឹងយើងដាក់ចំបើងទៅវាទប់ទល់ដែរទប់ទល់មួយគីឡូថ្ងៃអឺដើម្បីទប់ទល់ឬថ្ងៃដើម្បីកុំឲ្យដីហ្នឹងវាឆាប់ស្ងួតពេកយើងប្រយ័ត្នទៅវាមានទឹកចិត្តទឹកហ្នឹងបានយូរល្អតាអី20គីឡូហ្នឹងបានកាត់គ្រប់ឲ្យគេនៅបានតិចទៀតគ្រប់អូនោះឃើញរៀបចំហើយហើយមកដង10គីឡូអញ្ចឹងយើងដាក់សម្បាំងដាក់អីការពារកម្ដៅកុំឲ្យវាឈួលវាងាប់ចុះឃើញផើងខ្លះមានងាប់មានអីអាហ្នឹងមិនវិញមកពីក្ដៅខ្លាំងពេកហ្នឹងឯងបានវាឈួលដីវាងាប់អូវាឈួលដីទៅវាងាប់អញ្ចឹងរកវិធីសាស្ត្រឃើញគឺយកសម្បាំងយកសម្បាំងយកមកកប់គល់ដើម្បីទប់នៅកម្ដៅថ្ងៃហើយរក្សានៅសំណើមទៀតអូអញ្ចឹងបានឃើញគ្រប់ផើងទាំងអស់គឺបានដាក់បាទអូខេអ្នកបងប្អូនទាំងអស់គ្នាទាំងអញ្ចឹងវាតិចវាតិចដូចគាត់រៀបចំអញ្ចឹងដល់ដើមហ្នឹងវាច្រើនមិនអត់ផងឃើញកាត់នៅវាតំធំតំធំហ្នឹង